សួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ឆានែលរបស់ខ្ញុំថ្ងៃនេះនឹងខ្ញុំនឹងមានវិធីចំនួន2យ៉ាងដែលអាចប្រើប្រាស់នៅសុតមួនដើម្បីយកមកបកនិងមួនខ្សាច់ដើម្បីទទួលបាននៅស្បែកមុខដែលសរលោងតឹងណែននិងបំបត្តិនៅបញ្ហាមួនមុនដូច្នេះដើម្បីចောက်នឹងថាតើយើងអាចប្រើប្រាស់នៅសុតមួនដើម្បីយកមកបកមួនខ្សាច់តើគេធ្វើដូចម្តេចខ្លះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ដែលវិធីដំបូងនេះគឺយើងត្រូវការមានសុតមួនចំនួន1គ្រាប់យកមកគោះបំបែកញែកយកតែផ្នែកពណ៌សនៃសុតដើម្បីធ្វើនៅក្នុងវិធីទី1នេះ ដែលយើងបានញែករួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវការយកក្រដាសជូតមាត់យកមកជ្រលក់នៅក្នុងផ្នែកពណ៌សនៃសុទ្ធយកមកបិទនៅលើផ្ទៃមុខប៉ុន្តែចូរចាំថាយើងត្រូវការលាងសម្អាតផ្ទៃមុខរបស់យើងឲ្យបានស្អាតជាមុនសិនកុំឲ្យមានបាក់តេរីឬក៏មេរោគនានាទុំនៅលើផ្ទៃមុខរបស់យើងដែលជាហេតុនៅពេលដែលយើងយកក្រដាសជូតមាត់ដែលយើងបានជ្រលក់នៅក្នុងផ្នែកពណ៌សនៃសុទ្ធយកមកបិទនៅលើផ្ទៃមុខ វានឹងអាចបង្កជាបាក់តេរីនិងអាចបង្កជាការកើតមុនបន្ថែមទៅទៀតហើយជាពិសេសក្នុងការបិទនៅលើផ្ទៃមុខគឺយើងអាចទុកវាឲ្យវាស្ងួតឬក៏យើងអាចទុកវាចោលរយៈពេល10ទៅ15នាទីហើយចាំលាងសម្អាតផ្ទៃមុខរបស់យើងជាមួយនឹងទឹកស្អាតហើយដើម្បីទទួលបាននៅប្រសិទ្ធភាពខ្ពស់ក្នុងការធ្វើវិធីនេះ គឺយើងអាចធ្វើវាឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបាននៅផ្ទៃមុខសរលោងមាត់ខៃបានយ៉ាងឆាប់រហ័សផងដែរហើយរីឯវិធីទី2គឺយើងអាចប្រើប្រាស់នៅផ្នែកពណ៌សនៃសុទ្ធយកមកដាក់លាយជាមួយនឹងទឹកក្រូចឆ្មារក្នុងការយកនៅក្រូចឆ្មារដើម្បីលាយជាមួយនឹងផ្នែកពណ៌សនៃសុទ្ធគឺយើងត្រូវការយកនៅក្រូចឆ្មារចំនួន1ចំណិតយកមកច្របាច់លាយជាមួយនឹងផ្នែកពណ៌សនៃសុទ្ធ ដើម្បីយកមកបំបត្តិនៅបញ្ហាមុខមុនសាច់និងអាចទទួលបាននៅផ្ទៃមុខស្រលោងមាត់ខៃហើយនៅពេលដែលយើងបានលាយបញ្ចូលលបាយទាំងពីរនេះចូលគ្នារួចហើយយើងត្រូវការកូរលបាយនេះឲ្យចូលគ្នាសព្វល្អយើងអាចប្រើសមដើម្បីកូរលបាយនេះដើម្បីទទួលបាននៅលបាយមួយដែលចូលគ្នាសព្វល្អហើយនៅពេលដែលយើងកូរយើងត្រូវការកូរធ្វើយ៉ាងណាឲ្យវាបាយពពុះ នៅពេលដែលវាបាយពពុះគឺមានន័យថាលបាយដែលយើងបានកូរនេះគឺវាបានសាប់ល្អរួចរាល់ហើយបន្ទាប់មកទៀតគឺយើងត្រូវការយកក្រដាសជូតមាត់យកមកជ្រលក់នៅក្នុងលបាយនៃផ្នែកពណ៌សនៃសុទ្ធនិងទឹកក្រូចឆ្មារដែលយើងបានលាយប៉ុន្តែមុននឹងយើងយកនៅក្រដាសជូតមាត់ដែលយើងជ្រលក់នៅក្នុងលបាយនេះយកមកបិទនៅលើផ្ទៃមុខផ្ទៃមុខរបស់យើងជាមួយនឹងទឹកក្តៅឧណ្ហៗជាមុនសិនដើម្បីជួយឲ្យបើករន្ធញើស ដើម្បីធ្វើឲ្យលបាយដែលយើងបានបិទនៅលើផ្ទៃមុខនេះចូលសាប់ល្អនៅលើផ្ទៃមុខរបស់យើងហើយនៅពេលដែលយើងបិទនៅក្រដាសជូតមាត់នៃលបាយដែលយើងបានលាយនេះគឺយើងត្រូវការទុកវាចោលរយៈពេល10ទៅ15នាទីឬក៏យើងអាចទុកឲ្យវាស្ងួតហើយចាំលាងសម្អាតផ្ទៃមុខរបស់យើងជាមួយនឹងទឹកស្អាត ហើយដើម្បីយើងទទួលបាននៅប្រសិទ្ធភាពកាន់តែខ្ពស់ក្នុងការបំបាត់នៅបញ្ហាមុខមុននិងទទួលបាននៅស្បែកមុខតឹងណែនសរលោងគឺយើងអាចធ្វើវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីអាចសង្កេតឃើញថាផ្ទៃមុខរបស់យើងនឹងប្រែជាសរលោងនិងតឹងណែនបានយ៉ាងឆាប់រហ័សទៀតផងសូមអរគុណ